សំណេចប៉ាបការពីពេជ្រថ្មីថ្មីនេះបានប្រទៀនអក្សរសញ្ញាច្រមុជទឹកដល់ទីរូអាយុ3ខែជាជនជាតិអ៊ុយក្រែនមួយរូបនៅក្នុងអំឡុងពេលដែលថ្លែងអបរំជំនឿនៅនិវិសស្ថានកាហ្សាសាន់តាម៉ាតារបស់ត្រង់ទីរូអររូបនេះគឺជាកូនរបស់គូស្វាមីភរាជាជាជនជាតិអ៊ុយក្រែនដែលឪពុកអាយុ37ឆ្នាំនិងម្តាយអាយុ35ឆ្នាំហើយរុកគេគឺជាកូនពៅនៅក្នុងចំណោមបងប្អូន10នាក់ដោយមានប្រុស7នាក់និងស្រី3នាក់ ក្រូសានីកំពុងតែរស់នៅក្នុងដំបានមីកាយ៉ានេតភូឌីលស្គីជីនៅក្នុងភៀកខាងលិចនៃអ៊ុយក្រែនដែលជាដំបានដែលមានចំណងាយពីរណសេជួមមុខនៅក្នុងសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនម្ដាយរបស់ទីរូដែលមានឈ្មោះថារីតាបានសម្ដែងនៅកន្លែងអមណោះដែលព្រះជាម្ចាស់បានប្រទានឱកាសដល់មានអតន័យនេះចំពោះកូនពៅរបស់លោកស្រីខណៈដែលពេលនេះសង្គ្រាមនៅក្នុងប្រទេសនៅតែមានហើយប្រជាពលរដ្ឋអ៊ុយក្រែននៅតែលំបាកលំបិន លោកស្រីบางថាលោកស្រីមិនដែលស្រមៃថាអាចនឹងមានឱកាសទទួលអក្សរសញ្ញាជ្រមុជទឹកឲ្យកូនដោយផ្ទាល់ពីសំណាក់ប៉ាបបែបនេះពីមុនឡើយលោកស្រីบางថាបុរដ្ឋគ្រប់ៗគ្នាកំពុងតែអធិដ្ឋានសូមឲ្យសង្គ្រាមនេះបញ្ចប់ឲ្យឆាប់ឆាប់រាល់អ្នកទោសនៅក្នុងសង្គ្រាមនឹងអាចវិលត្រឡប់មកផ្ទះវិញរៀងៗខ្លួនហើយគ្មានការក្តាប់សំណាប់តទៅទៀតនោះឡើយ